ជម្រាបសួរបងប្អូនទាំងអស់គ្នាជួបគ្នាក្នុងវីដេអូថ្មីទៀតហើយបាទថ្ងៃនេះខ្ញុំមកជិះចោបងប្អូនបាទដោយសារតែពេលយកបានជាដោយសារមានភ្លៀងខ្លាំងពេកបាទមិនដឹងថានៅខាងបងប្អូនភ្លៀងដែរឬអត់ទេបងប្អូនបាទតែមកខាងខ្ញុំងាយមិនភ្លៀងខ្លាំងយកមិនភ្លៀងភ្លៀងខ្លាំងណាស់បងប្អូនបាទដល់ពេលអញ្ចឹងទៅយើងជិះចោពេលយកអត់កើតដល់ឥឡូវយើងជិះពេលថ្ងៃប្រហែលជាម៉ោង11បងប្អូនម៉ោង11ថ្ងៃបាទឥឡូវមុខស្រួលយ៉ាងស្ងួតដែរបងប្អូនបាទអញ្ចឹងណានេះតាក់ស៊ីបាទម្ដៅមកញ៉ាំបងបាទនេះហូរចោបាទជាពេលថ្ងៃគឺថុញនៅថាក្ដៅផងណាមួយមុខខាមរៀនបងប្អូនបាទនេះមុខច្រើនណាស់បងប្អូនបាទណាមុខហើយបងប្អូននេះមុខពេញម្នឹងបាទដោយថាផ្លិច YouTube មុខមកឥឡូវខ្ញុំទៅ YouTube មុខសិនបងប្អូនបាទនេះជាកើតទៅគឺមុខខាមខ្លាំងណាស់បងប្អូននេះមុខហើយមុខហើយបងប្អូនណាបើពេញចិត្តវីដេអូរបស់ខ្ញុំសូមជួយ Subscribe អ្នកមួយផងបាទសូមអរគុណ
dương chi cho cái tu hai hai môn mà lời này dương ở đờ từ hai môn mà ở con bằng phôn rau cà tu tam đan video một cái video đó cho bạn. Cảm ơn con cùng chung bò tập viên o còn đi bye bye.